នឹងព័ត៌មានចុងក្រោយនៅវគ្គទី1ដែលជាព័ត៌មានសេដ្ឋកិច្ចជាតិនេះហាងនំប៉័ងទួលលសួរប្រកាសគូស្នេហ៍ឈ្នះរង្វាន់ក្នុងកម្មវិធី My Sweet Moment ដែលបានរៀបចំឡើងដោយហាងនំប៉័ងទួលលសួរចូលរួមសហការជាមួយសណ្ឋាគារ OC Boutique Hotel សម្រាប់ឱកាសបុណ្យនៃក្តីស្រឡាញ់គូស្នេហ៍ដែលឈ្នះរង្វាន់បានទៅលើគូសង្សារដែលមានឈ្មោះថាលោកសៅពេជ្រពន្លឺនិងកញ្ញាលឹមវិជការដែលបានបំពេញបានគ្រប់លក្ខខណ្ឌនៃការចូលរួមប្រកួតគូស្នេហ៍